ចិនឈប់បំពាក់ម៉ាស៊ីនរុស្ស៊ីនៅក្នុងយន្តហោះចម្បាំង J-20 ហើយនឹងប្រឹងផលិតយន្តហោះឲ្យដូច F-22 របស់សហរដ្ឋអាមេរិក សេក្រារីការរបស់សាធារណៈមនីងផុសនៅថ្ងៃទី11មករាបានឲ្យដឹងថាចិនបានបញ្ឈប់ការប្រើប្រាស់ម៉ាស៊ីនរុស្ស៊ីដែលត្រូវបានបំពាក់នៅលើយន្តហោះចម្បាំងបំបាំងកាយចំនួនថ្មីជ័យ20របស់ខ្លួនដោយជំនួសការប្រើប្រាស់ម៉ាស៊ីនផ្ទាល់ខ្លួនទៅវិញអ្នកជំនាញខាងយោធាម្នាក់បានប្រាប់កាសែតសាធារណៈមនីងផុសថាវិស្វករយន្តហោះចិនយល់ឃើញថាម៉ាស៊ីន WS-10ដែលជាម៉ាស៊ីនដែលបានកែប្រែថ្មីរបស់WS-10គឺល្អដូចម៉ាស៊ីន AL-31F របស់រុស្ស៊ីផងដែរប្រភពដែលសមមិនបញ្ចេញឈ្មោះបានថ្លែងថាវាមិនអាចទៅរួចទេសម្រាប់ប្រតិជនដែលពឹងផ្អែកលើម៉ាស៊ីនរបស់រុស្ស៊ីជារៀងរហូតហើយម្យ៉ាងរុស្ស៊ីបានស្នើសុំឲ្យប្រតិជនទិញយន្តហោះចម្បាំងប្រភេទស៊ូ-35បន្ថែមទៀតគឺជាថ្នូរនឹងកិច្ចព្រមព្រៀងម៉ាស៊ីន AL-31F ទៅវិញ បញ្ហាចម្បងនោះគឺថាចិនមិនមែនមិនចង់ទិញស៊ូ-35ទេគឺប្រព័ន្ធរ៉ាដាប្រព័ន្ធអាកាសចរនិងគ្រឿងអេឡិចត្រូនិកផ្សេងទៀតនៅលើយន្តហោះស៊ូ-35គឺមានគុណភាពដែលអាចទៀបជាងយន្តហោះចិនដូចជាយន្តហោះប្រយុទ្ធជ-16ជាដើមចិនគឺជាអតិថិជនដំបូងគេបង្អស់នៅក្រៅប្រទេសដែលទិញយន្តហោះស៊ូ-35របស់រុស្ស៊ី កងទ័ពរំដោះប្រជាជនចិនបានចំណាយប្រាក់ដល់ទៅ2500លានដុល្លារដើម្បីទិញយន្តហោះចម្បាំងនោះហើយបានដឹកជញ្ជូនមកដល់ប្រទេសចិននៅចុងឆ្នាំ2018ប៉ុន្តែគេបែរជាផ្ទុះចែកចាយរូបថតមួយសន្លឹកដែលថតដោយក្រុមអ្នកចូលចិត្តយោធាផ្សព្វផ្សាយតាមរយៈប្រព័ន្ធអ៊ីនធឺណិតកាលពីចុងឆ្នាំ2020បានបង្ហាញពីគំរូយន្តហោះចម្បាំង J-20ជាមួយនឹងម៉ាស៊ីនភ្លុះហើយមានសេរីលេខ2601តែមិនបំពាក់ដោយម៉ាស៊ីនរបស់រុស្ស៊ីនោះទេ រូបថតតាមប្រព័ន្ធអ៊ីនធឺណិតបានបង្ហាញថាប្រទេសចិនបានផលិតគំរូយន្តហោះ J-20ចំនួនថ្មីរបស់ខ្លួនសម្រាប់ការសាកល្បងហោះហើរនេះបើយោងតាមរបាយការណ៍ដែលត្រូវបានចេញផ្សាយនៅលើគណនីឧស្សាហកម្មបច្ចេកវិទ្យានៅក្នុងបណ្ដាញសង្គម WeChat ដោយគណនីក្រុមហ៊ុន Quantum Defense Cloud ដែលមានមូលដ្ឋាននៅទីក្រុងសិនជិន ប្រភពខាងយោធាបានបញ្ជាក់ថាគំរូថ្មី J-20 ត្រូវបានបំពាក់ដោយម៉ាស៊ីន WS-10C ចំនួន 2 ប៉ុន្តែម៉ាស៊ីននោះអាចកែប្រែនៅទៅជាជម្រើសមួយសម្រាប់ J-20 ដ៏ល្អបំផុតប្រភពដដែលបានឲ្យដឹងថាការប្រើប្រាស់ ប្រព័ន្ធ WS-10C ដើម្បីជំនួសម៉ាស៊ីនរុស្ស៊ីគឺបណ្ដាលមកពីការប្រើប្រាស់នៃប្រព័ន្ធ WS-15 មិនអាចវាយតម្លៃចុងក្រោយបាននៅក្នុងឆ្នាំ2015កម្លាំងអាកាសចិនបានរៀបរាប់ថា ខ្លួនគេមិនសូវពេញចិត្តមិនសប្បាយចិត្តសោះនឹងលទ្ធផលចុងក្រោយហើយក៏ទាមទារឲ្យអ្នកបច្ចេកទេសវិស្វកម្មកែប្រែរហូតឲ្យវាត្រូវនឹងស្តង់ដារឲ្យវាស័ក្តិសមនឹងម៉ាស៊ីន F-119ដែលប្រើដោយF-22Raptor របស់អាមេរិកប្រភពដដែលបានឲ្យដឹងទៀតថាដោយសារតែជំងឺរាតត្បាត COVID-19 គឺបានជះឥទ្ធិពលជាខ្លាំងដល់ការងារនៅក្នុងកំណែទម្រង់ WS-15 កាលពីឆ្នាំមុន កងទ័ពអាកាសចិនបង្កើនកម្លាំងបំបាំងកាយ J-20 ចំពេលមានភាពតានតឹងជាមួយនឹងតៃវ៉ាន់កាន់តែផ្ទុះឡើងពួកគេធ្វើកំណែទម្រង J-20B ទ្រង់ទ្រាយធំកាលពីខែមិថុនាឆ្នាំ2020បន្ទាប់ពីក្រុមហ៊ុនចិនទូ Aerospace Corporation ដែលជាអ្នកអភិវឌ្ឍ J-20 បានបង្កើតខ្សែសង្វាក់ផលិតកម្មទី 4 ក្នុងឆ្នាំ 2019 ខ្សែនីមួយៗទាមទារឲ្យមានសមត្ថភាពផលិត J-20 ក្នុងរយៈពេល1ខែ ប៉ុន្តែ J-20 នៅតែត្រូវបានបំពាក់ជាមួយនឹងម៉ាស៊ីនរុស្ស៊ីពីព្រោះការធ្វើតេស្ត WS-10C ត្រូវបានគេដឹងថាចំណាយពេលយ៉ាងហោចណាស់ក៏មួយឆ្នាំផងដែរ WS-10B គឺជាម៉ាស៊ីនកំណែប្រែថ្មីហើយត្រូវបានរចនាឡើងសម្រាប់យន្តហោះប្រយុទ្ធ J-10, J-11 ដែលសុទ្ធសឹងតែជាយន្តហោះចំនួនទី4របស់ចិនទេវិស្វករចិនបាននឹងកំពុងអភិវឌ្ឍម៉ាស៊ីនទួលបិនកម្លាំង WS-15 សម្រាប់ម៉ាស៊ីន J-20 ចាប់តាំងពីឆ្នាំ2006និងបានលាក់កាយយ៉ាងសម្ងាត់ព្រោះខ្លួនសង្ស័យថាការងារនោះអាចមិនមានស្ថិរភាពល្អ បញ្ហាគួរឲ្យព្រួយបារម្ភមួយទៀតគឺជាការផ្ទុះម៉ាស៊ីនកម្លងពេលធ្វើតេស្តលើដីនៅក្នុងឆ្នាំ2017ចំពោះមានបញ្ហាប្រឈមផ្នែកសន្តិសុខកើតឡើងដោយសាររដ្ឋអាមេរិកចាប់តាំងពីជំនាន់លោកប្រធានាធិបតីដូណាល់ត្រាំ្ពចូលកាន់តំណែងក្នុងឆ្នាំ2017ទីក្រុងប៉េកាំងបានសម្រេចចិត្តយ៉ាងប្រញាប់ដើម្បីអាចបញ្ចេញយន្តហោះបំបាំងកាយប្រភេទ J-20ដំបូងបង្អស់របស់ខ្លួនឲ្យដំណើរការមុនការវិភាគដែលកំណត់ក្នុងឆ្នាំ2017ដោយហេតុថាមន្ទីរពងតកូនបាន ចាប់ផ្ដើមដាក់ពង្រាយយន្តហោះចំនួនទី5របស់ខ្លួនគឺ F-22ដែលជាយន្តហោះចម្បាំងបំបាំងកាយពហុមុខងារដែលជាយន្តហោះអាចសម្របខ្លួនគ្រប់ស្ថានភាពនិងគ្រប់អាកាសធាតុទាំងអស់
អ្នកអង្កេតការយោធាដែលមានមូលដ្ឋាននៅទីក្រុងម៉ាកាវគឺលោកអាន់តូនីវងតុងបានបរិយាយថាការពង្រីកពេលក្នុងការបញ្ចូលម៉ាស៊ីន WS 15 អាចប៉ះពាល់ដល់ការអភិវឌ្ឍរយៈពេលវែងរបស់ប្រតិជនផងដែរលោកបងបានអះអាងថាខណៈ ជេ-20 ត្រូវបានកាត់បន្ថយរយៈពេលអន្តរការរបស់ខ្លួនហើយអនុវត្ត WS 15 ឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានពីព្រោះដោយសារតែចិនមើលឃើញថាសហរដ្ឋអាមេរិកត្រូវបានគេរំពឹងថាអាចនឹងបញ្ជូនបញ្ចេញយន្តហោះចំនួនទី 6 របស់គេក្នុងរយៈពេលប្រហែលមិនដល់មួយទសវត្សរ៍ផងពុស្ដារអំពីយន្តហោះចម្បាំងបំបាំងកាយពហុមុខងារចែនទូជេ-20យន្តហោះចម្បាំងបំបាំងកាយពហុមុខងារនេះមានកៅអីតែមួយគត់ប្រភេទចែនទូជេ-20ផលិតដោយក្រុមហ៊ុនចែនទូ អតីតជនដ៏មានសក្តានុពលរបស់ជេ-20គឺមានដូចជាប៉ាគីស្ថានប្រទេសមួយចំនួននៅមជ្ឈិមបូព៌ាអាមេរិកឡាទីនអាស៊ីអាគ្នេយ៍និងបណ្ដាប្រទេសអាហ្វ្រិកផងដែរយន្តហោះជេ-20ត្រូវបានរចនាឡើងដើម្បីប្រតិបត្តិបេសកកម្មវាប្រហារមកលើផ្ទៃដីផងនិងលើអាកាសផងយន្តហោះនេះអាចឡើងដល់កម្ពស់ខ្ពស់ជាងនេះដោយស្លាបបើកសណ្ដររបស់វាហើយជំរុញដោយល្បឿនលឿនបំផុត យន្តហោះនេះមានមាត្រធំជាងសុខយ៍ T-50 និងយន្តហោះ F-22 Raptor របស់លោកហេតម៉ាទីនផ្នែកខាងមុខនៃគម្រោងដើមមើលទៅគេថាស្រដៀងនឹង F-22 Raptor ហើយផ្នែកខាងក្រោយមើលទៅស្រដៀងសុខយ៍ T-50ចិនបានជ្រើសរើសមិនចូលរួមក្នុងការអភិវឌ្ឍរួមគ្នានៃយន្តហោះចំនួនទី 5 ជាមួយនឹងរុស្ស៊ីឬក៏ជាមួយនឹងឥណ្ឌានោះទេព្រោះតែប្រទេសរុស្ស៊ីត្រូវបានចិនមើលឃើញថាអាចមានប្រៀបមានចំណេញជាងប្រសិនបើចិនចូលរួមជាមួយនោះ ហើយបន្ទាប់មកក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីផលិតយន្តហោះចំនួនទី 5ក្នុងនាមជាដៃគូប្រកួតប្រជែងមួយជាមួយនឹងយន្តហោះរុស្ស៊ីនៃក្រុមហ៊ុន CAIG ចិនក៏បានចាប់ផ្ដើមអភិវឌ្ឍយន្តហោះជេ-20ដោយមានក្តីស្រមៃចាប់តាំងពីចុងទសវត្ស៍ឆ្នាំ1990ក្រោមកម្មវិធី JH យោងតាម គម្រោង 718 កម្មវិធី JH បន្ទាប់ពីការអភិវឌ្ឍយន្តហោះចំនួនទី 4 គឺត្រូវតែមានយន្តហោះចំនួនទី 5 ការហោះហើរលើកដំបូងរបស់ J-20 បានចាប់ផ្ដើមនៅក្នុងឆ្នាំ 2011 ក្រោយពីការសាកល្បងរួចក្នុងឆ្នាំ 2010 កាលពីខែសីហាឆ្នាំ 2011 ក្រុមហ៊ុន ងJ-20 ដែលមានមូលដ្ឋាននៅប្រទេសរុស្ស៊ីបានបដិសេធការប៉ាន់ស្មានរបស់ប្រព័ន្ធផ្សព្វផ្សាយថាការផ្ដល់បច្ចេកវិទ្យាបំបាំងកាយរបស់ខ្លួនគឺបានទៅដល់ភាគីចិនក្នុង ភាគីចិនគឺសម្រាប់យន្តហោះចម្បាំងចែនទូជេ-20នេះក្រុមហ៊ុននេះបានបដិសេធយ៉ាងដូចនេះចំពោះមុខរដ្ឋាភិបាលរបស់ខ្លួនចិនគឺជាប្រទេសទី 3ដែលផលិតនិងអនុវត្តការហោះហើរសារល្បងរបស់យន្តហោះចម្បាំងចេ-20ព្រោះគឺតាមប្រដិញពីការផលិតយន្តហោះចំនួនទី 5ពីសហរដ្ឋអាមេរិកនិងរុស្ស៊ីយន្តហោះប្រតិកម្មចេ-20របស់ចិនត្រូវបានគេរំពឹងថាបានចូលបម្រើការនៅក្នុងវិស័យយោធាស្វិតស្វាញបំផុតក្នុងចន្លោះឆ្នាំ 2018ដល់ឆ្នាំ 2020គ
ាប់គ្នាជាមួយផ្នែកឆ្លងកាត់រ៉ាដាកម្រិតទាបកំណត់រចនាសម្ព័ន្ធតំបន់ដីគ្រប់ប្រភេទប្រព័ន្ធ FBW ដែលត្រូវបានបំពាក់ជាប្រព័ន្ធត្រួតពិនិត្យភ្លើងនិងប្រព័ន្ធគ្រប់គ្រងម៉ាស៊ីនរ៉ាដាស្កេនអេឡិចត្រូនិកសកម្មនិងស្កេនព័ត៌មានគោដៅឲ្យបញ្ជូនទៅកាន់ប្រព័ន្ធត្រួតពិនិត្យអេឡិចត្រូនិកចែនទូ J-20 អាចបំពាក់ទៅដោយមីស៊ីលបាញ់ពីលើអាកាសមុខដីមីស៊ីលប្រឆាំងរ៉េឌីអុកស៊ីតបំពាក់គ្រាប់បែកនាំមុខដោយឡាស៊ែរនិងទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រផងដែរយន្តហោះនេះហោះឡើងក្នុងចម្ងាយ304ម៉ែត្រប្រើពេលតែ1វិនាទីល្បឿនជាអតិបរមា 2100 គីឡូម៉ែត្រក្នុងពេល1ម៉ោងគិតត្រឹមចុងឆ្នាំ2019ចិនត្រូវបានគេប៉ាន់ស្មានថាផលិតយន្តហោះត្រកូល J-20 នេះប្រមាណដល់ទៅ50គ្រឿងក៏ប៉ុន្តែបញ្ហាមានបញ្ហាជាមួយនឹងម៉ាស៊ីនរបស់យន្តហោះនេះហើយបានពន្យារពេលក្នុងគម្រោងផលិតបន្តទៀតយន្តហោះចម្បាំងសេរី J-20 ជុំទី1របស់ចិនបានដាក់ឲ្យប្រើប្រាស់ក្នុងឆ្នាំ2017យន្តហោះចម្បាំង J-20 របស់ចិនត្រូវបានជាប់ឈ្មោះជាយន្តហោះចម្បាំងចំនួនទី5ដែលមានលក្ខណៈដូចគ្នានឹងយន្តហោះចម្បាំង F-22 Raptor និងយន្តហោះចម្បាំង F-35 របស់ក្រុមហ៊ុនអាមេរិក Lockheed Martin យន្តហោះចម្បាំងចំនួនទី5គឺគេសម្ដៅលើបច្ចេកវិទ្យាបំបាំងកាយដែលអាចគេចផុតពីការចាប់បានរបស់រ៉ាដាហើយល្បឿនវាគឺលឿនជាងសំឡេងមានភាពបត់បែនខ្ពស់គ្រប់កលៈទេសៈទាំងអស់ហើយបំពាក់ដោយឧបករណ៍ទំនើបផុតលេខតាមម្ដងដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info